តើបងប្អូនណាខ្លះធ្លាប់ហូបញ៉ាំណែមស្បែកជ្រូកហើយនឹងបាយពូតបំពងបងប្អូនតោះរៀនធ្វើជាមួយខ្ញុំទាំងអស់គ្នាងាយងាយទេបងប្អូនដំបូងយើងហាន់បន្លែយើងគ្រប់មុខមកមានដើមខ្ទឹមហើយនឹងខ្ទឹមក្រហមហើយនេះបាយបំពងរបស់យើងបាយកកបងប្អូនយើងប្រឡាក់គ្រឿងការីហើយនឹងម្សៅស្រួយហើយយើងដាក់ទឹកត្រីតិចៗមកហើយមានបន្លែការ៉ុតហើយនឹងខ្ទឹមបារាំងក្នុង ហើយនេះគ្រឿងបន្លែដែលយើងសម្រាប់យកទៅធ្វើញ៉ាំបងប្អូនហើយមានក្រូចឆ្មាហើយបន្លែដែលយើងហូបជាមួយត្រូវជាងគេបំផុតគឺស្លឹកចាភ្លូហើយនឹងស្ពៃក្តោបបងប្អូនបន្ទាប់មកយើងយកបាយដែលបំពងស្រួយមកយើងមកច្បាច់វាឲ្យបែកហើយយើងដាក់ណែមស្បែកជ្រូកចូលទៅហើយដាក់ម្ទេសហើយដាក់ខ្ញីចិញ្ច្រាំហើយនឹងគល់ស្លឹកគ្រៃបន្តិចបន្ទាប់មកច្បាច់ក្រូចឆ្មាថែមទឹកត្រីហើយដាក់ប៊ីចេងដាក់ស្ករបន្តិចបានហើយបងប្អូនហើយដាក់ក្រូចឆ្មារៀងជូរបន្តិចមកបន្ទាប់មកយើងដាក់ ខ្ទឹមក្រហមហើយនឹងអឺសណ្តែកដីថែមមករួចរួចបាត់ហើយបងប្អូនប៉ុណ្ណេះឯងហូបបានហើយឆ្ងាញ់ជូរជូរហិលហិរហូបជាគ្រឿងក្លែមគឺត្រូវ